កងសង្គ្រោះបន្ទាន់និងពន្លត់អគ្គិភ័យ711របស់កងពលតូចនៃ70បានបន្តហ្វឹកហ្វឺនបណ្ដុះបណ្ដាលជំនាញសង្គ្រោះបឋមជូនដល់សិក្ខាកាមកងប្រតិបត្តិការរុករកនិងការសង្គ្រោះគ្រោះមហន្តរាយលេខ111កងពលតូចអន្តរាគមន៍លេខ1ក្នុងខេត្តកំពង់ឆ្នាំងក្រុមសង្គ្រោះបន្ទាន់និងពន្លត់អគ្គិភ័យ711របស់កងពលបានបន្តបង្ហាត់បង្រៀននៅមេរៀនសង្គ្រោះបឋមអំពីរបៀបប្រើប្រាស់ឧបករណ៍បត់អប់ឆ្អឹងក្នុងជនរងគ្រោះរបៀបប្រើប្រាស់ហ្វ្រង់កានិងសម្ភារៈបំពាក់នៅក្នុងរថយន្តសង្គ្រោះដែលអនុវត្តជាក់ស្ដែងនៅទីលានអនុវត្តលំហាត់សរុបមេរៀនពន្លត់អគ្គិភ័យនិងសង្គ្រោះបន្ទាន់ការបណ្ដុះបណ្ដាលនេះមិនត្រឹមតែរៀនផ្នែកសង្គ្រោះទេគឺជាការចងសម្ព័ន្ធមេត្រីភាពរវាងកងពលតូចលេខ70ជាមួយកងពលអន្តរាគមន៍លេខ1ផងដែរដើម្បីឲ្យមានទំនាក់ទំនងកាន់តែល្អទៅមុខទៀត។